ដែលមិនទីមទៀដដូកីឡាករជាមួយនឹងក្រុមរៀលម៉ាឌ្រីតនឹងបេលីងហែមដំណឹងចង្អោយផ្ទូការចិច្ចចេញរឿងរ៉ាវពាក់ព័ន្ធតនឹងចុចបេលីងហែមដែលថាកីឡាករអង់គ្លេសរូបនេះហាក់បីដូចជាចាប់អារម្មណ៍នៅក្នុងការផ្ទេរទៅកាន់ក្រុមអធិរាជសរៀលម៉ាឌ្រីតជាងក្លឹបណានាទាំងអស់ទោះបីជាយ៉ាងណាក៏ដោយភ្នាក់ងារក្លាមអាណាព្យាយាមបាល់ក៏មិនបើកផ្លូវឲ្យស្រួលស្រួលនោះដែរហើយបានចម្លើយតទៅនឹងក្លឹបអេស្ប៉ាញវិញផងដែរនោះគឺចង់បានកីឡាករវ័យក្មេងប្រះហ៊ីមឌេសជាធនូវ ជួយបេលីងហាមទៅឲ្យក្រុងឈុតពោះសនៅក្នុងប្រទេសអេស្ប៉ាញហាងឆេងតម្លៃខ្លួនរបស់បេលីងហាមពិតណាស់គឺអាចឡើងដល់រហូតដល់ទៅ100លានអឺរ៉ូតែនៅក្នុងការចចាក្លឹបគឺមិនចង់ចាយលុយសុទ្ធនោះទេដល់ចង់បានការខ្ចីជើងប្រាហ៊ីមឌីសមកកាន់ទឹកដីអាលម៉ងនៅក្នុងរយៈពេលកំណត់ណាមួយនេះបើយើងទៅតាមសពព័ត៌មាន Defensas Central បានចេះផ្សាយគួរបញ្ជាក់ផងថាជាការពិត Real Madrid គឺមិនទាន់រកបាននីតិចំនួនដំណើររបស់ខាស៊ីមេរ៉ូជាលេខ1នៅលើទីត្បတ်បើពេលចុងក្រោយនេះ តាមវត្តមានរបស់ប៊ែលហិងហែមទៅអាចបំពេញចន្លោះប្រហោងនៃការចាក់ចិញ្ចិនរបស់កីឡាករសញ្ជាតិប្រេស៊ីលរូបនេះបានហើយនៅពេលខੰងមុខនេះក៏នឹងវិវត្តខ្លួនផ្លាស់ជីតំបន់ត្រីកោណថ្មីជាមួយនឹងកីឡាករជឿអាម៉េនីនឹងអេដូអ៊ូកាម៉ាវីងាបន្តពីសម័យកាលលូកាម៉ាទ្រីកទៅនិគ្រូសចាក់ចិញ្ចិនទៅចំណុចនេះគឺយើងមើលទៅលើកីឡាកររបស់ក្លឹបអេស្ប៉ាញប្រាហ៊ឹមឌីអេអេណាវី23ឆ្នាំលេងនៅក្នុងតំណែងខ្សែបំរើប្រយោជន៍សប្តាហ៍គំពុងខ្ចីជើងនៅក្នុងក្លឹបនៅក្នុងប្រទេសអ ក្នុងរដូវកាលនេះគេបង្ហាញខ្លួនដើម្បីប្រកួតប្រកបបាន4គ្រាប់អាស៊ីមួយលើកឲ្យក្រុមដែលដឹកនាំដោយលោក Stefano Pioli vandick ទុកនោះជា idol របស់គេយៈកាងនៅក្នុងទឹកដី Anfield គឺកីឡាករ van Dijk កំពុងទៅបានចុចឈ្មោះអតីតតារាជើងចាស់របស់ក្រុម Barcelona ថាជា idol នៅក្នុងដងចិត្តរបស់ខ្លួនចាប់ចាប់តាំងពីគេធំធាត់ឡើងយ៉ាងណាមិនមែនជា Lionel Messi <laughs> អ្វីនោះទេផ្ទុយទៅវិញគឺជាជើងចាស់ចំនួនមួយទៀតដែលបានជួយនិវត្តពីវិស័យបាល់ទាត់ទៅហើយនោះគឺ Ronaldinho ដោយជាការឆ្លើយនៅក្នុងបទសម្ភាសន៍នៅក្នុង The Overlap ខ្សែកាពីសញ្ជាតិហូឡង់រូបនេះបានរៀបរាប់អំពីទេពកុសលនាងកាក៏សរសើរមិនដែរពីមតទៅដល់កីឡាករសញ្ជាតិប្រេស៊ីលអំឡុងពេលជួយ came លើចន្លោះសម័យកាល2003ដល់2008 vandik និយាយថា رونالدින ្យូបានរកសាភៀបជាខ្លួនឯងហើយខ្ញុំគិតថារដូវកាលទី2បន្ទាប់ពីគាត់បានចូលរួមជាមួយក្រុមបាស្អែលូណាគឺជាពេលវេលាផ្លាស់ប្ដូរខ្លាំងថាគាត់គឺជាមនុស្សដែលគ្រប់គ្នាកំពុងតាមដាននៅក្នុងការគ្រប់គ្រងបាល់ចង្វាក់លេងបច្ចេកទេសលេងនៅលើទីលានក៏ស្ថិតក្នុងចំណិតល្អដៃគេនៅក្នុងโลกនេះពេលណូគាត់គឺពិតជាបានបំផុសទឹកចិត្តខ្ញុំទូស្ថិតនៅក្នុងរបៀបផ្សេងគ្នាទាំងដែលខ្ញុំមិនមែនជាខ្សែប្រយុទ្ធដូចគាត់កេះដ ாய் គួររំលឹកផងថា رونالدින ្យូបានបង្ហ ចំនួន207ប្រគួននឹងរកបាន94គ្រាប់នឹងអាស៊ី20លឺកអោយក្រុមនីមមានប៉ុនបាសេឡូណាហើយក៏ជាម្ចាស់ពានរង្វាន់ប្លូនក៏ក៏ជាម្ចាស់ពានរង្វាន់ប្លូនដ័រកាលពីឆ្នាំ2005ផងដែរ Dony van de Beek បានជ no well, ាប់ចម្រើសជាតិហូឡង់នោះទេក្តីស្រមៃនៅក្នុងការទទួលបានឱកាសលេងនៅក្នុងពានរង្វាន់ World Cup 2022នៅក្នុងប្រទេសកាតារបស់កីឡាកររបស់ក្រុមបេសិចក្រុម Manchester United មើលទៅហាក់បីដូចជ្រើបបាត់បងទៅហើយបន្ទាប់ពីគេមិនមានឈ្មោះនៅក្នុងបញ្ជីឈ្មោះកីឡាករបណ្តោះអសន្នទាំង39នាក់នៅក្នុងក្រុមចម្រើសជាតិអធិរាជពូទុក្រិចហូឡង់ជាស្ដែងគ្រូបង្វឹករបស់ក្រុមចម្រើសជាតិហូឡង់លោក Louis van Gaal បានធ្វើការសម្រេចចិត្តមិនជ្រើសរើសយកសើបំរើ Dony van de Beek ចូលរួមជាមួយនឹងក្រុមរបស់គាត់ឡើយបទប្បញ្ តាមក្នុងការជិះរឺជាបណ្ដាអាសនសិនក៏ដោយគណៈដែលការជិះរឺចង្វាយនឹងត្រូវលឹងនៅក្នុងថ្ងៃទី11ខែវិច្ឆិកាខាងមុខនេះគួរឲ្យដឹងថាកាដេលោកវ៉ាន់ហ្គាល់មិនក៏ហៅឈ្មោះរបស់វ៉ាន់ដេបិកហាក់មិនមែនជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលនោះឡើយដោយសារតែយើងស្តាប់តបានដឹងស្រាប់រួចមកហៅថាខ្សែបម្រើរូបនេះគឺមិនមានឱកាសបង្ហាញខ្លួនច្រើនសម្រាប់ក្រុម Manchester United ឡើយខណៈដែលរូបគេថែមទាំងបានអវត្តមានពីជម្រើសជាតិអររយៈពេល18ខែមកហើយលឺពីនេះទៅទៀតវ៉ាន់ហ្គ របស់ក្រុមថាកីឡាករជម្រើសជាតិរបស់គាត់ត្រូវតែមានឱកាសចូលលេងឲ្យបានញឹកញាប់សម្រាប់ក្លឹបអាជីពរបស់ពួកគេដើម្បីអាចទទួលបានការកោតហៅឲ្យចូលលេងនៅក្នុងជម្រើសជាតិសម្រាប់ប្រតិការ Vulcab Arsenal និង Man United ប្រជែងជាមួយនឹងក្រុមតោកៀ Chelsea ក្នុងរយៈពេលចុងក្រោយនេះបើទោះថាក្លឹបទាំងណាកំពុងប្រប័យខ្លាំងជាងគេនៅក្នុងក្របខ័ណ្ឌ Serie A ប្រកបណាគឺក្រុម Napoli ជាក្លឹបកំពុងឈរនៅនៅក្នុងកំពូលតារាងនៅទីនោះហើយកីឡាកររបស់ពួកគេក៏កំពុងទទួលបានការក្លอมមើលមិនដាក់ភ្នែកពីសំណាក់ក្លឹបធំៗនៅលីកកំពូលដទៃទៀតផងដែរជាពិសេសដូចជា Victor Osimhen ដែលជាកីឡាករដែលត្រូវបានគេដាក់រหัสស្នេហ៍ថាខ្សែប្រចាំលីកក្របខ័ណ្ឌ Serie A ក៏កំពុងត្រូវបានក្លឹបធំៗទាំងបីនៅក្នុងប្រទេសអង់គ្លេសចាប់អារម្មណ៍ចង់បានដោយស្ថានភាពចុងក្រោយនេះ ឬរូមៀនតើខៀវឆែលស៊ី Manchester United និង Arsenal ជាដើមកាលពីឆ្នាំ2020ក្លឹប Napoli បានចំណាយលុយ75លានអឺរ៉ូទិញពួកគេចេញពីក្រុម Lille ហើយតើតែផ្លែផ្កានៅក្នុងឆ្នាំ2022ឃើញធ្វើបានល្អខ្លាំងជាស្ដែង9ប្រកួតរកបាន5គ្រាប់អាស៊ីមួយលើកជួនពេលដែលក្លឹបកំពុងឈរនៅក្នុងកម្ពុលតារាងមុខផ្សំតំណែងសពលភាពក ontract របស់គេដល់ចុងខែមិថុនា2025ម្លេះតម្លៃខ្លួនក៏នឹងខ្ពស់ជាងតម្លៃដើមដែលក្លឹបបានចំណាយផងដែរមិនទាន់ច្បាស់ថា Napoli នឹងកិត្តគុណលក់រូបគេឲ្យក្លឹប លេចច្បាស់លាស់មួយសម្រាប់អូស៊ីម៉ែនពលគឺ100លានអឺរ៉ូទៅព្រមអនុញ្ញាតឲ្យខ្សែប្រយុទ្ធសញ្ជាតិនិសិរិយារូបនេះចាក់ចេញទៅនេះបើយើងទៅតាមសារព័ត៌មាន Sky Sport បានច្បាស់ស្ាយ មានយុដាកុលដៅទៅលឿននេះចំទីដែលវ៉ារ៉ង់កំពុងតែគ្រប់ត្រួតស្រាបក្លឹបប៊ៃសៃក្រមមេនឆេស្ទើយូណៃតេតកំពុងគិតគូជាប៊ិនដឺប៊ិនដឺឲ្យអំពីកា7រោនេះចំទីថ្មីមកចូលរួមត្បတ်បើអាយុរបស់ដេវីតអេហ្គីគឺជានេះចំទីដីទី1មានវ័យកាន់តែចំណាមួយនៅក្នុងចំណោមគុលដៅជាច្រើនក្លឹបក៏សម្លឹងឃើញកីឡាករដ៏ al កំពុងទទួលបានការគ្រប់ត្រួតពីសំណាក់រ៉ាហ្វែលវ៉ារ៉ង់ដែលជាសមាជិកស្រាបនោះគឺកីឡាករមៃម៉ាកេនដែលជាសមាជិករបស់ក្រុមអ រយយៈពេលចុងក្រោយនេះគេបានវិវត្តខ្លួនក្លាជាចំណែកឥតខ្វះបានក្រុមការដឹកនាំរបស់អ្នកຈັດការទូទៅ Stefeno Pioli យោងតាមសារព័ត៌មាន Gazzetta dello Sport ចង្អៀតថាមិនត្រឹមតែ Manchester United ចាប់អារម្មណ៍លើទេពទៀតសោតចិញ្ចៀងការពីដឹងមមរបស់ក្រុម Manchester United គឺ Warren ក៏ពេញចិត្តលើគុណភាពមិត្តរួមជាតិបារាំងម្នាក់នេះផងដែរដូច្នេះយើងជាជាឋានដំណើរការនៃការចចានិងស្ររកធ្វើឡើងជាជាមិនខានតែមិនទាន់ប្រកាសថាអាចយកបានងាយក៏ព្រោះតែក្លឹបស្ថិតនៅក្នុងទីក្រុង Milan ក៏កំពុងតែមានញឹកនៅក្នុងការប្រើប្រាស់ ឯឡកោររូបនេះផងដែរតារាបាល់ទាត់វ័យ27ឆ្នាំរដូវកាលនេះជួយជើងឲ្យក្រុម AC Milan <Sanly> 9ប្រគួតរបូតគ្រាប់បាល់10គ្រាប់និង Clean Sheet បាន2ប្រគួតសព្វលភាពក ontrall របស់គេនឹងត្រូវផុតកំណត់នីចុងខែមិថុនា2026ខណៈហាងឆេងតម្លៃខ្លួនរបស់គេប្រហែល35ទៅ50លានអឺរ៉ូ